ໄປໄປហើយបើយើងមិនស្រឡាញ់ខ្លួនឯងផងតើឲ្យអ្នកណាគេមកស្រឡាញ់យើងបរោះម្នាក់តូចចិត្តប្រពន្ធរដចោលច្រើរើយកផ្លូវស្លាប់ប្រសិនបើគ្មានអូនហេតុការណ៍ដែលបង្កឲ្យមានការផ្ញើផ្អាមួយបានកាត់ឡើងនៅវេលាម៉ោង12:30នាទីរសៀលនៅថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2021ដោយបរោះម្នាក់ដែលសាតែមានវិបាកតូចចិត្តរឿងប្រពន្ធរដចោលហើយក៏គាត់សម្រាប់ចែកនៅក្នុងការដែលជ្រើសរើសបញ្ចប់ជីវិត ព្រោះតែមិនចាំទទួលរងតែនឹងសំពីតផ្លូវស្នេហាបរោះខាងលើក៏បានបញ្ចប់ជីវិតដោយចងកសម្រាប់ខ្លួននៅក្នុងបន្ទប់ជួលជាន់ទី3នៅស្ថិតនៅក្នុងភូមិចំចៅ2សង្កាត់ចំចៅ2ខណ្ឌពោធិសែនជ័យរាជធានីភ្នំពេញជនរងគ្រោះឈ្មោះថាដឹមឈិនភេទប្រុសអាយុ43ឆ្នាំរស់នៅក្នុងបន្ទប់ជួលជាន់ទី3នៅក្នុងភូមិចំចៅទី2សង្កាត់ចំចៅទី2ខណ្ឌពោធិសែនជ័យរាជធានីភ្នំពេញមានស្រុកកំណើតស្ថិតនៅក្នុងស្រុករវៀងឃុំតាំងដងស្រុកបាទីខេត្ត កៅបើយងតតាមប្រភពពដមៀតដែលបង្ហើបប្រាប់ដល់ថាជនរងគ្រោះតូចចិត្តព្រោះតែប្រព័ន្ធរបស់គាត់រចោចររយៈពេល2ខែមកហើយហើយជារៀងរាល់ថ្ងៃគាត់ស្នាក់នៅក្នុងបន្ទប់ជួលម្នាក់ឯងលុះដល់វេលាមកកាត់ហាយទាំងលើបងប្អូនក៏ដូចជាអ្នកចិត្តខាងក៏បានយកបាយសំឡលទៅឲ្យขณะពេលដែលទៅដល់ឃើញទ្វារចាក់កូនលើខាងក្នុងពេលនោះក៏អើតមើលតាមបង្អួចស្រាប់តែប្រតិះឃើញជនរងគ្រោះចងកស្លាប់ខ្លួនស្លាប់បាត់បង់ជីវិតទៅហើយតើបធ្វើការរៀបការជូនសមាជិកតាម តទៅក្រៅពីមានការត ту ពោដំណាមនោះភ្លៀមភ្លៀមកម្លាំងសមាជិកក៏បានចោះទៅដល់ត្រង់ចំណុចទីតាំងការហេតុខាងលើរួចក៏បានធ្វើកុសលវិច័យដោយជាក់ស្ដែងឃើញថាជនរងគ្រោះបានចងកោសម្រាប់ខ្លួនឯងប៉ិតប្រកាសមេនបន្តមកក៏បានប្រកល់សាក់សັບជូនក្រុមគ្រូសាសនានិងសាច់ញាតិ